Hello everyone. This is the last part of the lesson and also the last part of module 12 we are going to study. After this, you are preparing yourself for final test. But before we have a test, I'm going to give you a short quiz in order to review some lessons. And let me tell you again, we are going to meet each other before the final test. I also will review some points that will be appeared in your final test, so don't worry about this, but you have to review the lesson by yourself from now on. Don't wait until I review and then you read the lesson. Sometimes it might be too late. Okay, and the lesson today is about translation, the reading, and same things. The lesson is related to dilemmas as the title of our module. Before we start translating every text, I'm going to translate the words, difficult words for you. Okay, so now we should start the lesson. The title of the lesson in this part is shareyourdilemmas.com, as you can see here. And the forum where everyone's views are welcome. This is the top 5 problems related to the viewers. They share their problems in this website, shareyourdilemmas.com. I'm not sure if this website is still available in internet. You can check, okay? So if you still see it is available, you can post your problem, I think. Okay, ឥឡូវមេរៀនថ្ងៃនេះយើងពាក់ព័ន្ធជាមួយនឹង reading របស់យើងនឹងរៀងវែងបន្តិចវាមាន5អត្ថបទណាហើយគ្រប់អត្ថបទវាមានពេលពិបាកមួយចំនួនទេហើយ teacher នឹងប្រែឲ្យគ្នាយើងហើយត្រៀមខ្លួនដើម្បីយើងប្រឡង final ដោយសារយើងចប់មេរៀនហើយសូមបញ្ជាក់សាច់ជាថ្មីណាពួកយើងនឹងជួបគ្នាតាម Google Meet ម្ដងទៀតមុនពេលដែលយើងប្រឡង final ដើម្បីលោកគ្រូ review ទៅលើមេរៀនសំខាន់ហើយមុននឹង final ហ្នឹងគឺមាន quiz តូចមួយបញ្ចប់មេរៀនលោកគ្រូនឹងរៀបចំ quiz តូចមួយយើងធ្វើ quiz ហ្នឹងដើម្បីជាការរំលឹកចំពោះ module 12 ប៉ុន្តែ final យើងចេញ3 module ណា module ទី10 11 12 3 module ចុងក្រោយសារ midterm យើង3 module មុនហើយអូខេឥឡូវយើងចាប់ផ្ដើមចូលមេរៀនយើងតែម្ដងវីដេអូនេះរៀងវែងបន្តិចលោកគ្រូខ្ជិលកាត់វាជា2ណាវារៀងវែងបន្តិចពីព្រោះវា reading តែមួយវាអត់មានអីពាក់ព័ន្ធវិជ្ជាករនឹងអីទេ Okay, so now let's start. I'm going to read this a little bit before we go to vocabulary. Number 1. My husband and my best friend have fallen out. My problem concerns my best friend of 20 years. We have been friends since we were 3. I got married a year ago, and unfortunately, a few months ago, my friend and my husband had a huge argument. It started about politics, but both my husband and my friend are quite strong, argumentative people, and they ended up shouting and calling each other names. Since then, my friend and I have hardly spoken, and she refuses to pay back the $3,000 that I lent her using my credit card. She says that she didn't borrow that much, and that my husband had been using my credit card. He says that I must go to a solicitor to get the money back. What should I do? I know if I go to a solicitor, she will make things really hard for me. She can be extremely difficult, and it will be impossible ever to be friends again. Okay, ឥឡូវយើងទៅមើលពាក្យពិបាកនៅក្នុងអត្ថបទនេះមុនពេលដែលចាប់ផ្ដើមបកប្រែណា So these are some difficult words, everyone. Here, the first word is concern. Concern is verb ប្រែថាពាក់ព័ន្ធ Unfortunately ជា adverb ប្រែថាជាអកុសលណា Unfortunately. Huge argument អានេះអានថា huge argument ប្រែថាចំនួនដ៏ធំ huge នេះប្រែថា very big argument នេះប្រែថាចំនួន Politics នយោបាយ Politics. And one more is argumentative people គឺជាមនុស្សដែលចូលចិត្តឆ្លោះគ្នាជាមនុស្សដែលអាងហេតុផល Argumentative people.
refuse refuse ប្រែថាបដិសេធ payback ជា phrasal verb ប្រែថាសងវិញ solicitor នេះជាមេធាវីណាពេលដែលយើងមានបញ្ហាអីមួយយើងរត់ទៅរកមេធាវីដើម្បីគាត់ទៅទារលុយមកឲ្យយើងស្អីមកឲ្យយើងធ្វើការយើងហើយយើង pay ទៅឲ្យមេធាវីហ្នឹងទៅ solicitor okay so now again concern unfortunately should argument politics argumentative people refuse payback solicitor let's go to the text and translate together my husband and my best friend have fallen out ប្តីរបស់ខ្ញុំនិងមិត្តដ៏ល្អរបស់ខ្ញុំគឺឆ្លោះគ្នា fallen out ឆ្លោះគ្នាបែកបាក់គ្នាណា fallen out ទុះកំហឹងដាក់គ្នាអញ្ចឹងមនុស្សទី1នេះគាត់ទៅសេអំពីបញ្ហារវាងប្តីរបស់គាត់និងមិត្តសម្លាញ់របស់គាត់គាត់ពិបាកចិត្តប្តីនិងមិត្តសម្លាញ់ឆ្លោះគ្នា My problem concerns my best friend បញ្ហារបស់ខ្ញុំគឺពាក់ព័ន្ធជាមួយនឹងមិត្តដ៏ល្អបំផុតរបស់ខ្ញុំដែលយើងរាប់អានគ្នាប្រហែលជា20ឆ្នាំមកហើយគឺយើងជាមិត្តភក្តិគ្នាតាំងពីយើងមានអាយុ3ឆ្នាំមកម្ល៉េះ I got married ខ្ញុំបានរៀបការ1ឆ្នាំមុនហើយជាអកុសលប្រហែលខែមុនហ្នឹង a few months ago ប្រហែលខែមុនហ្នឹងមិត្តសម្លាញ់របស់ខ្ញុំហើយនឹងប្តីរបស់ខ្ញុំគឺមានចំនួនដ៏ធំមួយវាផ្ដើមឡើងពាក់ព័ន្ធជាមួយនឹងនយោបាយឃើញទេវាពាក់ព័ន្ធនឹងនយោបាយប៉ុន្តែទាំងប្តីរបស់ខ្ញុំទាំងមិត្តភក្តិរបស់ខ្ញុំសុទ្ធតែជាមនុស្សខ្លាំងរៀងខ្លួន are quite strong ខ្លាំងរៀងខ្លួនជាមនុស្សសំអាងហេតុផលរៀងខ្លួនហើយពួកគេទីបំផុត ended ហ្នឹងពួកគេទីបំផុតក៏ស្រែកដាក់គ្នាហើយហៅឈ្មោះគ្នារៀងខ្លួនតែម្ដងណាជនជាតិបរទេសតែឆ្លោះគ្នាដល់ថ្នាក់ហៅឈ្មោះគ្នាហើយគឺខ្លាំងណាស់ Since then តាំងពីពេលនោះមកមិត្តរបស់ខ្ញុំហើយនឹងខ្ញុំគឺថាពិបាកនិយាយរកគ្នាមែនទែនអត់សូវនិយាយរកគ្នាទេហើយ she refuses ហើយនាងបានបដិសេធមិនសងលុយដែលជំពាក់ខ្ញុំប្រមាណជា$3,000ដែលខ្ញុំបានឲ្យនាងខ្ចីដោយប្រើ credit card មិនប្រើ cash ទេគឺប្រើ credit card ទៀតនាងបាននិយាយថានាងមិនបានខ្ចីលុយច្រើនដល់ថ្នាក់ហ្នឹងទេ and that ហើយក៏ថាគឺប្តីរបស់ខ្ញុំទេបានប្រើប្រាស់ credit card របស់ខ្ញុំនៅចំនួនលុយទាំងអស់នោះគាត់និយាយអញ្ចឹង he says that រីឯប្តីរបស់ខ្ញុំវិញនិយាយថាឲ្យខ្ញុំគួរតែទៅណាទៅរកមេធាវីដើម្បីទៅយកលុយនោះមកវិញប្តីរបស់ខ្ញុំគឺជំរុញឲ្យខ្ញុំត្រូវតែទៅរកមេធាវីទៅដើម្បីឲ្យមេធាវីនឹងជួយទារលុយមកវិញ What should I do តើខ្ញុំគួរតែធ្វើយ៉ាងណាតើខ្ញុំគួរតែធ្វើយ៉ាងណា I know ខ្ញុំដឹងប្រសិនបើខ្ញុំទៅរកមេធាវីមិត្តរបស់ខ្ញុំនោះ she នោះនាងនោះកាន់តែធ្វើឲ្យរឿងរ៉ាវនោះវាពិបាកសម្រាប់ខ្ញុំ really hard for me ធ្វើឲ្យរឿងរ៉ាវកាន់តែពិបាកសម្រាប់ខ្ញុំ she can be extremely difficult នាងគឺជាមនុស្សដែលអាចនឹងបង្ករឿងធំកាន់តែពិបាក extremely នេះគឺថាខ្លាំងពិបាកខ្លាំង and it will be impossible ហើយវាមិនអាចទៅរួចទេដែលយើងនឹងคล้ายទៅជាមិត្តនឹងគ្នាដូចដើមឃើញទេ ever to be friends again នេះគឺជាបញ្ហារបស់មនុស្សទី1គាត់សរសេរទៅគាត់ post ចូលទៅក្នុង website shareyourdilemmas.com ហ្នឹងបាទហើយនៅក្នុងមេរៀននេះគេលើកយកtop 5 problems បាទយកមកសិក្សាអូខេតាមពិតទៅនេះយើងឃើញខាងក្រោមនេះ send your advice click here មានន័យថាអ្នកដែលចូលទៅអានមានយោបល់អីគេទៅសេឲ្យគេ click បញ្ជូនទៅហើយម្ចាស់អត្ថបទហ្នឹងគេមើលទៅឃើញយោបល់ណោះល្អគេក៏ធ្វើតាមទៅប៉ុន្តែយើងក្នុងសភៅទេអត់មានត្រូវ click ត្រូវ send advice ទេណាបាទគ្រាន់តែថាយើងមើលសាច់រឿងរបស់គេហើយបើសិនជាយើងជាតួអង្គនៅក្នុងនឹងវិញតែយើងមានដំណោះស្រាយយ៉ាងម៉េចយើងគិតលេងៗណាអូខេSo now we finish the first text, everyone, and we should go to another text. We still have another 4 texts. The second text. This is the second text. Why won't he introduce me to his family?
My boyfriend and I are 21 and have been going out for a year. We live in a big city where there are people from many different races and cultures. He comes from a culture that is much more religious and traditional than mine. This is not a problem for me or my family. They have always welcomed him into our home. However, he refuses to introduce me to his family, and when his brother, who I know, is around, he pretends we are just friends. Apart from this, we love each other very much. Should I insist that he introduces me to his family? បញ្ហាទី2 ទៅមើលពាក្យពិបាកសិន Vocabulary in the second text. The first one is introduce ប្រែថាណែនាំជា verb ណា introduce. Can you introduce yourself to me? តើអ្នកអាចណែនាំខ្លួនអ្នកឲ្យខ្ញុំស្គាល់បានទេ Different races ប្រែថាជាតិសាសន៍ខុសៗគ្នាណា races ហ្នឹងជាតិសាសន៍ជា noun ប្រែថាជាតិសាសន៍ Religious and traditional. Religious នេះមកពីពាក្យថា religion សាសនា traditional នេះមកពីពាក្យថា tradition ប្រពៃណីណាន័យថាដែលប្រកាន់សាសនានិងប្រពៃណីខ្លាំង Wow, you are very religious អ្នកឯងគឺជាមនុស្សប្រកាន់សាសនាខ្លាំងអញ្ចឹងណា Mine គឺជា possessive pronoun ប្រែថារបស់ខ្ញុំ possessive pronoun I my I ហ្នឹងគឺថាជា subject pronoun ហើយអីគេទៀត my ហ្នឹងគឺជា possessive adjective ទៅពេល mine ទៅជា possessive pronoun អូខេ pretend ធ្វើពើធ្វើជាមិនដឹង pretend បាទ insist ប្រែថាទាមទារឬក៏ទទូច Okay again introduce different races religious and traditional mine pretend insist okay let's go back to the text Why won't he introduce me to his family ហេតុអ្វីបានជាគាត់មិនណែនាំខ្ញុំឲ្យគ្រួសារគាត់ស្គាល់នេះគឺជាបញ្ហារបស់មនុស្សទី2មិត្តប្រុសរបស់ខ្ញុំនិងខ្ញុំមានអាយុ21ឆ្នាំ very young ហើយបានចេញទៅណាទៅណីជាមួយគ្នាអស់រយៈពេល1ឆ្នាំមិនថាគាត់ចេញទៅលេងខាងក្រៅខ្សែប្រគប់គ្នាជា boyfriend ជា girlfriend ជាមួយគ្នា1ឆ្នាំមកហើយណាពួកយើងរស់នៅក្នុងទីក្រុងដ៏ធំមួយជាកន្លែងដែលមនុស្សមានជាតិសាសន៍និងវប្បធម៌ខុសៗគ្នាមនុស្សជាច្រើនដែលមកពីជាតិសាសន៍និងវប្បធម៌ខុសៗគ្នា cultures និងវប្បធម៌គាត់មកពីគ្រួសារមួយឬក៏មកពីក្រុមមនុស្សមួយដែលមានវប្បធម៌នឹងពាក់ព័ន្ធនឹងការប្រកាន់សាសនានិងប្រពៃណីខ្លាំងជាងខ្ញុំណា than mine ខាងបរោះណាគេប្រកាន់សាសនាប្រកាន់ប្រពៃណីខ្លាំងជាងខាងស្រីនេះមិនមែនជាបញ្ហាសម្រាប់ខ្ញុំឬក៏គ្រួសាររបស់ខ្ញុំទេដីគ្រួសាររបស់ខ្ញុំតែងតែស្វាគមន៍គាត់ជានិច្ចឲ្យទៅលេងផ្ទះរបស់ពួកយើងក៏ប៉ុន្តែ however ក៏ប៉ុន្តែគាត់បានបដិសេធណាមិនណែនាំខ្ញុំឲ្យគ្រួសារគាត់ស្គាល់សោះហើយនៅពេលដែលប្អូនប្រុសរបស់គាត់ដែលខ្ញុំស្គាល់ដែរនោះនៅក្បែរយើងនោះគាត់ធ្វើពើហាក់ដូចជាយើងជាមិត្តភក្តិនឹងគ្នាតែប៉ុណ្ណោះណា pretends we are just friends ក្រៅពីនោះ apart from this ក្រៅពីនោះយើងស្រឡាញ់គ្នាណា Should I insist that he introduces me to his family តើខ្ញុំគួរតែទទូចឲ្យគាត់ត្រូវតែណែនាំខ្ញុំឲ្យក្រុមគ្រួសារគាត់ស្គាល់ដែរឬទេអូខេបើសិនជាយើងជាតួអង្គស្រីវិញយើងគួរតែទទូចឬក៏គួរតែយ៉ាងម៉េច Okay thank you everyone the second text finished បើយើងអត់តាន់អីយើងអាចសារវីដេអូនឹងទៅក្រោយតិចមើលឡើងវិញបានណា Okay and then we should go to another one The third text Can we leave my mother? Can we leave my mother? I am 44 years old and have looked after my elderly mother for a number of years. She has few small health problems and is rather lonely since my mother died. Recently, my husband was offered a new job in the United States.A once-in-a-lifetime opportunity. My husband is desperately keen to go.
and both our children would enjoy the experience. But I know that my mother would not consider moving to the USA, and I am terribly worried about her coping on her own, as she has no other relatives nearby. Should I persuade my husband to refuse the job offer? Okay, let's go to vocabulary for third text. The first word is leave. Leave ប្រែថាទុកចោលឬក៏ចាក់ចេញណា leave អានរៀងវែងណា elderly នេះជា adjective ប្រែថាដែលចំណាស់ឬក៏ចាស់ដែលចំណាស់ elderly mother នោះម្ដាយចំណាស់ was a third ដែលត្រូវបានគេផ្ដល់ឲ្យណា was a third once in a lifetime ប្រែថាមួយជីវិតមានតែម្ដង once in a lifetime opportunity ប្រែថាឱកាសជា noun opportunity desperately keen on to go sorry no on desperately keen to go ប្រែថាចង់ទៅខ្លាំង desperately នឹងជា adverb ប្រែថាខ្លាំង keen to នោះប្រែថាចង់ go នឹងទៅ terribly worry បារម្ភកាន់តែខ្លាំងបារម្ភខ្លាំង terribly worry នឹងគឺបារម្ភ terribly នឹងអាក្រក់ឬក៏ខ្លាំង coping on her own រស់នៅដោយពឹងលើខ្លួនឯងជា phrase ដែលដកស្រង់ចេញពីអត្ថបទរបស់យើង persuade បញ្ចុះបញ្ចូល persuade yeah okay let's go to translate the text តើយើងគួរតែចាក់ចេញឬក៏តើយើងអាចចាក់ចេញឬក៏ចាក់ចោលម្ដាយរបស់ខ្ញុំបានដែរទេខ្ញុំមានអាយុ44ឆ្នាំហើយ I am 44 years old ហើយបានមើលថែទាំម្ដាយចំណាស់របស់ខ្ញុំអស់រយៈពេលប្រហែលឆ្នាំមកហើយណា for a number of years អស់រយៈពេលប្រហែលឆ្នាំមកហើយដែរគាត់មានបញ្ហាបន្តិចបន្តួចពាក់ព័ន្ធនឹងសុខភាពរបស់គាត់ហើយគាត់ចេះតែមានអារម្មណ៍ឯកោចាប់តាំងពីឪពុករបស់ខ្ញុំបានចែកឋានទៅណា rather lonely ណាកាន់តែមានអារម្មណ៍ឯកោជាងមុនតាំងពីឪពុករបស់ខ្ញុំបានចែកឋានទៅថ្មីនេះប្តីរបស់ខ្ញុំបានត្រូវបានគេផ្ដល់ឲ្យនៅការងារថ្មីមួយនៅសហរដ្ឋអាមេរិកគឺជាឱកាសមួយជីវិតមានតែម្ដងណា a once in life opportunity គឺជាឱកាសដែលមួយជីវិតមានតែម្ដង a once in a lifetime opportunity my husband is desperately keen to go ប្តីរបស់ខ្ញុំគឺពិតជាចង់ទៅខ្លាំងណាស់ហើយកូនរបស់ខ្ញុំទាំងពីរក៏ចង់ជួបប្រទះនៅបទពិសោធន៍ថ្មីផងដែរក៏ប៉ុន្តែខ្ញុំដឹងថាម្ដាយរបស់ខ្ញុំគាត់នឹងមិនទៅនៅសហរដ្ឋអាមេរិកទេ and I am terribly worried about her coping on her own ហើយខ្ញុំចេះតែបារម្ភខ្លាំងទៅតាក់ទងជាមួយនឹងគាត់ដែលត្រូវរស់នៅដោយពឹងលើខ្លួនឯង as she has no គឺម្យ៉ាងទៀតគាត់គ្មានញាតិមិត្តណានៅក្បែរគាត់នោះទេ so should I persuade my husband to refuse the job offer តើខ្ញុំគួរតែបញ្ចុះបញ្ចូលប្តីរបស់ខ្ញុំឲ្យបដិសេធការងារដែលគេផ្ដល់ឲ្យនោះឬយ៉ាងណា so now we finish another text a third text so we are going to go to a fourth text soon so now please go to text number 4 together another problem is love online I have got to know a woman through the internet and have been emailing her nearly every day for the last year. We have become very close and she now says she's in love with me. I have never really had a girlfriend before, but she has been married and has a baby. She is 24, I am 21. We have not yet met as we live 300 kilometers apart, but she wants to meet up and is talking about moving to my town to be near me. What should I tell her? Okay.
Let's go to see vocabulary for a fourth text. Only 4 words. Close ប្រែថាជិតស្និទ្ធណាជា verb ប្រែថាបិទជា adjective ប្រែថាជិតស្និទ្ធស្និទ្ធស្នាល close. In love with me ស្រឡាញ់គ្នាជាមួយខ្ញុំណា she is in love with me ហ្នឹងនាងស្រឡាញ់គ្នាជាមួយខ្ញុំ apart ប្រែថានៅឆ្ងាយ apart ជា adverb. Meet up ប្រែថាជួបគ្នា meet up. Let's go to translate the text. Love online ស្នេហាតាមអ៊ីនធឺណិតខ្ញុំបានស្គាល់ស្ត្រីម្នាក់តាមរយៈអ៊ីនធឺណិតហើយបានផ្ញើអ៊ីមែលទៅវិញទៅមកជាមួយនាងជារៀងរាល់ថ្ងៃស្ទើរតែរៀងរាល់ថ្ងៃអស់រយៈពេលប្រហែលជា1ឆ្នាំមកហើយ for the last year អស់រយៈពេល1ឆ្នាំមកហើយពួកយើងបានคล้ายជាស្និទ្ធស្នាលនឹងគ្នាហើយឥឡូវនេះនាងនិយាយថានាងលងស្រឡាញ់ខ្ញុំហើយខ្ញុំមិនដែលមានមិត្តស្រីតតែសោះពីមុនមកណា I have never really had a girlfriend ខ្ញុំពីមុនមកគឺមិនដែលមានមិត្តស្រីតតែសោះក៏ប៉ុន្តែចំពោះនាងវិញគឺនាងធ្លាប់រៀបការហើយមាន baby មួយមានកូនមួយនិយាយពីអាយុវិញនាងអាយុ24ហើយខ្ញុំអាយុ21ពួកយើងមិនដែលជួបគ្នាតតែសោះ as ដោយសារតែយើងរស់នៅឆ្ងាយពីគ្នា apart រស់នៅឆ្ងាយពីគ្នា300 គីឡូម៉ែត្រ300 kilometers 300 គីឡូម៉ែត្រប៉ុន្តែនាងបាននិយាយថានាងចង់ជួបខ្ញុំ she wants to meet up នាងចង់ជួបខ្ញុំហើយនិយាយទៀតថានាងចង់បដូរទីលំនៅមករស់នៅក្នុងទីក្រុងដែលខ្ញុំរស់នៅដើម្បីឲ្យជិតខ្ញុំ What should I tell her តើខ្ញុំគួរតែប្រាប់នាងថាយ៉ាងម៉េច Okay Do you have any idea for this problem everyone Okay Thank you everyone and we should go to text number 5 the last text for the lesson today Text number 5 here. My mother-in-law has taken over our lives. My wife and I are 25 and have just had a baby. The problem is my mother-in-law. She's helping my wife and has completely taken over the house. My wife and I feel as if it is no longer our own home or our own baby.I have asked my wife to speak to her mother, but although she agrees with me, she says she can't cope without her mother. Should I speak to her mother? I can't live like this much longer. Okay, so let's see some difficult word for the last text. Mother-in-law ម្ដាយក្មេកឬក៏ម៉ាក់ក្មេកណា Mother-in-law. Take over ប្រែថាគ្រប់គ្រងលើណាControl take over can't cope without មិនអាចអត់មិនអាចរស់នៅអត់ឬក៏ពិបាករស់នៅអត់ណា can't cope without someone again mother-in-law take over and can't cope without អានេះគឺ phrase អានេះគឺ phrasal verb ណា phr.v ណា phrasal verb phr. ហ្នឹងគឺFresh, shortcut about fresh. Let's go to the full text of number 5. My mother-in-law has taken over our lives. ម្ដាយក្មេករបស់ខ្ញុំបានគ្រប់គ្រងលើជីវិតរបស់យើងនេះជាបញ្ហាខាងប្រុសខាងប្តីប្រពន្ធរបស់ខ្ញុំនិងខ្ញុំមានអាយុ25ឆ្នាំហើយទៅនឹងមានកូនមួយបញ្ហាគឺពាក់ព័ន្ធនឹងម្ដាយក្មេករបស់ខ្ញុំគាត់រាល់ថ្ងៃនេះគឺជួយប្រពន្ធខ្ញុំហើយគ្រប់គ្រងស្ទើរតែទាំងស្រុងនៅក្នុងផ្ទះប្រពន្ធរបស់ខ្ញុំហើយនឹងខ្ញុំមានអារម្មណ៍ថាវាហាក់ដូចជាលេងជាផ្ទះរបស់យើងឬសូម្បីតែកូនក៏លេងជាកូនរបស់យើងដែរមានន័យថាម្ដាយក្មួយហ្នឹងគាត់មើលកូនគាត់មើលផ្ទះហ្នឹងស្ទើរតែដូចផ្ទះគាត់ហើយ I have asked my wife ខ្ញុំបានប្រាប់ទៅប្រពន្ធរបស់ខ្ញុំឲ្យទៅនិយាយជាមួយម្ដាយរបស់គាត់ទៅទោះបីជាប្រពន្ធខ្ញុំគាត់អូខេជាមួយខ្ញុំក៏ដោយក៏ប៉ុន្តែនាងបាននិយាយថានាងមិនអាចរស់នៅដោយអត់ម្ដាយរបស់នាងកើតទេបាទមានន័យថាម្ដាយរបស់គាត់នឹងគាត់ជួយប្រពន្ធគាត់អញ្ចឹងទៅដល់ពេលប្រពន្ធគាត់ថាមិនថាអីណាដល់ម្ដាយរបស់គាត់បើម្ដាយរបស់គាត់មិនជួយរៀបចំផ្ទះមកកូនទេ she cannot do anything should I speak to her mother តើខ្ញុំគួរតែទៅនិយាយជាមួយម្ដាយ
របស់យើងដែលបន្តឬយ៉ាងម៉េច I can't live ខ្ញុំមិនអាចរស់នៅបែបនេះតទៅទៀតបានទេនេះគឺប្តីណាប្តីគាត់មានបញ្ហាពាក់ព័ន្ធជាមួយនឹងម្ដាយក្មេក Do you have any idea if you were the husband what should you do ជាថ្មីម្ដងទៀតណាបើយើងតាមមិនតាន់ការបកប្រែយើងអាចសារវីដេអូមើលឡើងវិញអូខេហើយមើលពាក្យពិបាកបាទរដ្ឋអត្ថបទគឺសុទ្ធតែមាន vocabulary ដែលយើងត្រូវមើលឲ្យចាំ Okay everyone this is the last point of the lesson in this video. Thank you very much for your attention today. And we will meet each other in Google Meet soon. And also the information about quiz. Also read the information about final test. The quiz you need to review Module 12 by yourself. Review the grammar and vocabulary. Thank you for today. Good luck everyone.